ថ្មីនេះលោកវរៈស្នេហ៍ឯកវៀនថាញ់មីងប្រធានការិយាល័យអនុព័ន្ធយោធាវៀតណាមប្រចាំនៅព្រះរាជាណាចក្រកម្ពុជារួមជាមួយនឹងអាដាមម្ដំស្នេហ៍ឯកឃីវសុផាតអគ្គលេខាធិការរងក្រសួងការបរទេសបានអញ្ជើញជួបសំណេះសំណាលសាកសួរសុខទុក្ខនាយទាហានពលទាហានយុទ្ធភូមិភាគទី3ដែលជាអតីតសិក្ខាកាមដែលបានឆ្លងកាត់វគ្គសិក្សាជំនាញផ្សេងៗនៅសាធារណរដ្ឋសង្គមនិយមវៀតណាមចាប់ពីអំឡុងឆ្នាំ2015តរៀងមកសរុបចំនួន229នាក់នៅក្នុងមតិស្វាគមន៍លោកអាដាមស្នៃត្រីឈុំវិសាលមេបញ្ជាការរងតំណាងអាដាមមេបញ្ជាការយុទ្ធភូមិភាគទី3បានឡើងធ្វើសកម្មភាពការងាររបស់នាយទាហានដែលជាបានលើកឡើងអំពីសកម្មភាពការងាររបស់នាយទាហានសិក្ខាកាមដែលបានបញ្ចប់វគ្គសិក្សាជំនាញនានានៅសាធារណរដ្ឋសង្គមនិយមវៀតណាមគ្រប់ចំនួននៃវគ្គសិក្សាហើយត្រូវបានវិលមកកាន់បំពេញភារកិច្ចរៀងៗខ្លួនវិញដើម្បីបំពេញការងារជំនាញនីមួយៗដែលពួកគេធ្លាប់បានទៅសិក្សានៅវៀតណាមហើយនៅទិសយុទ្ធភូមិភាគទី3នេះសិក្ខាកាមទាំងអស់ធ្វើការងាររបស់ខ្លួនយ៉ាងសកម្មក្នុងស្មារតីទទួលខុសត្រូវចំពោះភារកិច្ចការពារជាតិមាតុភូមិមានប្រសាសន៍សំណេះសំណាលលោកវរៈស្នេហ៍ឯកវៀនថាញ់ជីងប្រធានការិយាល័យអនុព័ន្ធយោធាវៀតណាមប្រចាំនៅកម្ពុជាបានសម្ដែងនឹងការសាសួរសុខទុក្ខទៅកាន់បងប្អូននាយទាហានអតីតសិក្ខាកាមដែលធ្លាប់ទៅបំពេញការងារសិក្សាជំនាញផ្សេងៗនៅប្រទេសវៀតណាមប្រកបដោយក្តីនឹករលឹកព្រមទាំងបានបើកទូលាយក្នុងការមានមតិយោបល់សំណូមពរនានាដើម្បីបំពេញនូវចំណុចខ្វះខាតមួយចំនួនដែលបងប្អូនជួបប្រទះនាពេលកន្លងមកនៅក្នុងគណៈនោះតំណាងអតីតសិក្ខាកាមជាច្រើនរូបក៏បានបញ្ចេញមតិនិងសំណូមពរផ្សេងៗបានសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់ពីសំណាក់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់នៃកងទ័ពវៀតណាមដែលបានចែករំលែកនៅចំណេះដឹងលើវិស័យការងារយោធារួមទាំងផ្ដល់នៅថវិកាសម្ភារៈបច្ចេកទេសជារឿយៗសម្រាប់បម្រើឲ្យផលប្រយោជន៍របស់កងយោធពលខេមរៈភូមិន្ទនៅក្នុងមតិបូកសរុបអាដាមឃីវសុផាតបានធ្វើការវិដំឡៃខ្ពស់ចំពោះការសំណេះសំណាលនេះដែលមានសារៈសំខាន់និងផ្ដល់បទពិសោធន៍ក្នុងការវាស់ស្ទង់លើចំណុចខ្លាំងខ្សោយក្នុងបេសកកម្មទាំងអស់បានបំពេញការងារកន្លងមកបន្ទាប់ពីបានបញ្ចប់ការសិក្សានៅវៀតណាមក្រោយបញ្ចប់ពិធីសំណេះសំណាលលោកវរៈស្នេហ៍ឯកវៀនថាញ់ជីងបានអញ្ជើញទស្សនាឯកសាររូបភាពនៃកិច្ចសហប្រតិបត្តិការរួមរបស់យុទ្ធភូមិភាគទី9កងទ័ពប្រជាជនវៀតណាមជាមួយនឹងយុទ្ធភូមិភាគទី3នៅក្នុងដំណាក់កាលតភ្ជាប់នាពេលបច្ចុប្បន្ននៅសារមន្ទីរមិត្តភាពយុទ្ធភូមិភាគទី9វៀតណាមនិងយុទ្ធភូមិភាគទី3កម្ពុជាក្នុងពិធីសំណេះសំណាលនេះគណៈអធិបតីក៏បានផ្ដល់នូវថវិកាដែលជាអំណោយរបស់អាដាមយើងសខុនជូនដល់អតីតសិក្ខាកាមដែលធ្លាប់បានទៅសិក្សានៅវៀតណាម229នាក់ក្នុងម្នាក់ៗនៅថវិកា20,000រៀល